ៃសាតរនឹងត្រៀមខ្លួនរួចជាស្រេចឲ្យរងចាំកម្ពុជាបើកច្រកព្រំដែនព្រះវិហារឡើងវិញកាលពីថ្ងៃទី11ខែមីនាឆ្នាំ2024នេះបើយោងទៅតាមការបង្ហោះរបស់ប្រភពសារព័ត៌មានថៃ Bangkok Post ក៏បានគូបញ្ជាក់ថាខេត្តស៊ីសាកេតរបស់ថៃដែលជាប់នឹងព្រំដែនខេត្តព្រះវិហារនៃប្រទេសកម្ពុជាបានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការដែលឲ្យកម្ពុជាបើកច្រកចូលប្រាសាទព្រះវិហារឡើងវិញជាលើកដំបូងបន្ទាប់ពីបានបិទអស់រយៈពេល16ឆ្នាំកន្លងមកនេះចាប់តាំងពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកអនុទិនឆាន់វរៈគុលបានធ្វើទស្សនកិច្ចទៅកាន់ខេត្តស៊ីសាកេតកាលពីថ្ងៃទី8ខែមីនាគោលនយោបាយរបស់រដ្ឋាភិបាលថៃនៅក្នុងការបើកប៉ុស្តិ៍ត្រួតពិនិត្យបណ្ដោះអាសន្នដើម្បីផ្ដល់ការចូលទៅកាន់ព្រំប្រទល់ខេត្តព្រះវិហារនៃប្រទេសកម្ពុជាគឺបានតេតីនឹងការចាប់អារម្មណ៍យ៉ាងខ្លាំងពីសាធារណជនថៃជាពិសេសគឺនៅក្នុងចំណោមប្រជាជនថៃដែលរស់នៅក្នុងខេត្តភាគឦសានគឺខេត្តស៊ីសាកេតលោកអនុផងសុកសំនិតអភិបាលខេត្តស៊ីសាកេតបានមានប្រសាសន៍ថាប៉ុស្តិ៍ត្រួតពិនិត្យនេះនឹងអនុញ្ញាតឲ្យភ្ញៀវទេសចរនិងអ្នកស្រុកមកពីភាគីទាំងសងខាងទាំងថៃនិងកម្ពុជាឆ្លងកាត់ព្រំដែននេះបានយ៉ាងងាយស្រួលក៏ដូចជាបានជំរុញនៅវិស័យទេសចរនិងពាណិជ្ជកម្មនៅក្នុងតំបន់អ្នកស្រីចិត្តអំសាន់ចនប្រធានឧស្សាហកម្មជាតិខាវប្រាវិហាំក៏បានលើកឡើងដែរថាអញ្ញាធរខេត្តស៊ីសាកេតគឺបានបង្កើតនៅក្រុមការងារមួយដើម្បីរៀបចំត្រៀមសម្រាប់ការបើកព្រំដែនជាមួយនឹងកម្ពុជាឡើងវិញអ្នកស្រីបន្តថាគ្រប់វិស័យនៅក្នុងតំបន់នេះគឺបានត្រៀមខ្លួនរួចជាស្រេចហើយនិងកំពុងរង់ចាំភ្លឹងខៀវពីរដ្ឋាភិបាលនិងក្រសួងស្ថាប័នពាក់ព័ន្ធប៉ុណ្ណោះអ្នកស្រីថាចំណុចសំខាន់ដើម្បីទាក់ទាញភ្ញៀវទេសចររវាងច្រកខ្មែរនិងថៃខាងលើនេះគឺនឹងមានការបង្កើតស្ថាគារហាងទំនិញផ្សេងៗនៅរមណីយដ្ឋានថ្មីៗដែលនឹងត្រូវបានសាងសង់ឡើងនៅក្នុងស្រុកកន្ធារឡៈនៃខេត្តស៊ីសាកេតអ្នកស្រីជឿជាក់យ៉ាងមុតមមថាបើមានការបើកច្រកព្រំដែនលើកនេះនឹងជំរុញនូវកំណើនភ្ញៀវទេសចរទាំងជាតិនិងអន្តរជាតិឡើងដល់កម្រិតខ្ពស់បំផុតក៏ដូចជាចំណេញដល់សេដ្ឋកិច្ចរបស់ប្រទេសទាំងពីរផងដែរគូបញ្ជាក់ដែលថាភាពចម្រុងចម្រាស់រវាងកម្ពុជានិងថៃបានជំរុញឲ្យមានការបិទច្រកព្រំដែនព្រះវិហារកាលពីឆ្នាំ2008ដែលមកទល់ពេលនេះគឺមានរយៈពេល16ឆ្នាំហើយ។